เทียดเย้จัดมึงกำลังเทียดเทียดเฉพาะជម្រាបសួរខ្ញុំបានសាស្ត្របណ្ឌិតសូមស្វាគមន៍លោកលោកស្រីនិងប្រិមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីបាទជាមួយនឹងកម្មវិធីមនោសញ្ចេតនាខ្មែរនៅក្នុងរាត្រីនេះសូមជម្រាបលោកលោកស្រីផងដែរថាយើងមិនបានមកផ្សាយបន្តផ្ទាល់ទេប៉ុន្តែសូមអញ្ជើញទស្សនិកជននិងលោកជាលោកតាអស់លោកលោកស្រីទាំងអស់តាមដាននិងទស្សនានៅបទសម្ភាសដ៏ពិសេសមួយជាមួយនឹងលោកសៀនពេងសែដែលជាគណៈកម្មាធិការព្រំដែនខ្មែរដែលបានអញ្ជើញមកពីប្រទេសបារាំងហើយជាមួយគ្នានេះលោកស្រីនឹងបានដឹងនៅសុក្រិតបន្ថែមនៅសំណួរខ្លះៗតាក់ទងនឹងបញ្ហាព្រំដែនដែលមានការព្រួយបារម្ភនិងចំណាប់អារម្មណ៍ដល់ថ្មីនេះនៅលើទឹកដីកម្ពុជានោះបាទសូមអញ្ជើញតាមដានជាមួយយើងខ្ញុំដូចតទៅជម្រាបសួរទៅដល់លោកសៀនពេញសែផងដែរបាទជាកិច្ចប្រដាមខ្ញុំសូមឲ្យលោកជួយនីតិនេះដើម្បីធ្វើគៀវរកិច្ចនិងស្វាគមន៍និងទៅដល់ទស្សនិកជនទាំងអស់ដែលតាមដាននិងទស្សនាកម្មវិធីមនុស្សចេតនាខ្មែរបាទជាកិត្តិយសណាស់ដែលខ្ញុំបានធ្វើបទសម្ភាសជាមួយលោកហើយសូមលោកប្រាប់នៅកិត្តិនាមម្ដងទៀតហើយជាពិសេសនៅភូមិកំណើតស្រុកកំណើតរបស់លោកតែម្ដងនៅកម្ពុជាខ្ញុំជឿថាច្បាស់ជាកើតនៅប្រទេសកម្ពុជាហើយប៉ុន្តែមិនដឹងនៅក្នុងភូមិផងរបស់ណាដែរបាទសូមអញ្ជើញបាទបាទខ្ញុំឈ្មោះសៀនពីសែឪពុកខ្ញុំគាត់នៅឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមហើយខ្ញុំបានធ្វើការសិក្សាពីឃុំស្ពឺផងហើយរហូតមកដល់កំពង់ចាមបន្ទាប់មកខ្ញុំមកភ្នំពេញហើយមកប្រទេសបារាំងនៅក្នុងឆ្នាំ1959ដើម្បីបន្តការសិក្សាខ្ញុំនៅសាលាជាន់ខ្ពស់មួយហៅសាលារ៉េនៅស្រុកបារាំងនេះឯងហើយបន្ទាប់មកខ្ញុំបានត្រឡប់ទៅស្រុកខ្មែរក្នុងឆ្នាំ1966ក្រោយតែបានរៀនជាង6ឆ្នាំនៅស្រុកបារាំងនេះឯងហើយខ្ញុំត្រឡប់មកដែលស្រុកបារាំងមកវិញដោយសារមានខ្មែរក្រហមនឹងជិតចូលស្រុកភ្នំពេញ
សូមអរគុណទៅដល់លោកពូដែលបានជម្រាបពីរឿងដើមកំណើតនៅក្នុងឃុំស្ពឺស្រុកសំការលើហើយជាអ្នកកំពុងចាមទៀតផងបាទអរគុណច្រើនហើយសូមជម្រាបទៅដល់ទស្សនិកជនបន្ថែមបន្តិចពីរឿងសាច់ញាតិបងប្អូនក៏ឪពុកម្ដាយលោកពូមានបងប្អូនប្រមាណអ្នកដែរបាទការពុកខ្ញុំគឺមានបងប្អូនគាត់8នាក់ចំនួនហ្នឹងគឺថាគាត់ប្រុស4នាក់ហើយស្រី4នាក់បាទហើយចំណែកខ្ញុំមានបងប្អូន5នាក់គឺស្រី2នាក់ប្រុស3នាក់សំថ្ងៃនេះគឺស្លាប់នៅចំនួនពលពតហើយនៅសល់តែស្រីម្នាក់ហើយនឹងខ្ញុំអូបាទខ្ញុំនេះបាទបានចេញមកក្នុងឆ្នាំ1974ដើម្បីនឹងធ្វើការសិក្សាបន្តថែមទៀតមកស្រុកបារាំងបាទបាទបាទចុះចំណែកបងអូនស្រីរបស់លោកពូបាទបងស្រីគឺនៅស្រុកបារីតារ៉ែលបាទគាត់គាត់មានវាសនាបានទៅដល់បារាំងដែរហើយបាទបាទដល់បារាំងហើយចំណែកខ្ញុំខ្ញុំមកទាំងគ្រួសារទាំងអស់ចំនួនហ្នឹងគឺមានភរិយាខ្ញុំហើយនឹងកូន4នាក់មកអូស្រុកថ្ងៃនេះគឺធំធំមកហើយបាទបាទហើយស្រុកថ្ងៃហ្នឹងគឺថាសំណាក់របស់លោកពូហ្នឹងគឺនៅប្រទេសបារាំងតែម្ដងហើយជាសញ្ជាតិបារាំងទៀតជាបារាំងទៀតហើយមានគ្រួសារអស់ហើយបាទបាទបាទចុះចំពោះលពូជាសញ្ជាតិបារាំងបារាំងហើយខ្ញុំជាអ្នករដ្ឋការបារាំងហើយខ្ញុំបានធ្វើប្រឡងប្រជែងជាមួយបារាំងនឹងបានជាប់ទៅក្នុងរដ្ឋការបារាំងនេះក្នុងក្រសួងការពារជាតិបាទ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 អរគុណច្រើនបានជម្រាបដល់ប្រវត្តិដ៏សង្ខេបនេះតទៅនឹងក្រុមគ្រួសារលពូហើយនៅក្នុងទស្សនកិច្ចមកសហរដ្ឋអាមេរិកដែលលោកពូអញ្ជើញមកសហរដ្ឋអាមេរិកនេះប្រហែលខែមកហើយបាទខ្ញុំមកតាំងពីថ្ងៃ7ខ្ញុំបានទៅខាងទីមួយគឺតិចសាសបាទរដ្ឋតិចសាសបាទរដ្ឋតិចសាសទី2រដ្ឋកាលីហ្វ័រញ៉ាទី3ទៅក្រុងឈីកាហ្គោបាទ4ទៅខាងដែលហ្វីលាដេលហ្វីយ៉ារួចទៅបានមកវ៉ាស៊ីនតោនឌីស៊ីបន្ទាប់មកខ្ញុំទៅសាទៅកាណាដាមានម៉ុងរីអាលមានគេមានតូរ៉ុងតូហើយនឹងអូតាវ៉ាហើយបន្ទាប់មកបងប្អូនខ្មែរយើងនេះនៅខាងលូវែលបានឲ្យខ្ញុំមកចូលបន្តិចនៅក្នុងលូវែលនេះហើយខ្ញុំទៅត្រឡប់ទៅវិញពីទៅស្រុកទៅប៉ារីវិញបាទដូច្នោះគឺថាខ្ញុំមកនេះជិតមួយខែហើយបាទបាទអរគុណច្រើនបាទច្បាស់ណាស់បាទបងប្អូនខ្មែរយើងជាពិសេសបងប្អូនខ្មែរអាមេរិកាំងនៅក្នុងទីក្រុងឡូបានមកមតិគ្នាអញ្ជើញលោកសៀនពេញសែមកចូលរួមដើម្បីបំភ្លឺនៅពីរឿងបរណភាពទឹកដីតាកតងនឹងរឿងព្រំដែនខ្មែរដែលយើងមានការចាប់អារម្មណ៍នៅក្នុងអំឡុងឆ្នាំ2000រហូតដល់2005នេះហើយជាពិសេសតាំងពីប្រវត្តិសាស្ត្រមកចំពោះខ្ញុំបានផ្ទាល់នឹងបុគ្គលិកទាំងអស់នៅក្នុងកម្មវិធីមនោចេតនាខ្មែរក៏មិនបានដឹងដល់សេក្រេតដែរហើយដូច្នោះសង្ឃឹមថាលោកស្រីនឹងស្ដាប់ហើយជាពិសេសទស្សនាហើយស្ដាប់ហើយនឹងធ្វើការទស្សនពិចារណានៅសំណួរទាំងអស់ព្រោះសំណួរនឹងការចោទសួររបស់លោកចំពោះខ្ញុំទៅកាន់លោកសៀនពេញសែនៅក្នុងខណៈនេះគឺជាអ្នកសិក្សាមួយចង់ដឹងចង់ឮហើយជាពិសេសព្រោះក្នុងនាមជាកូនខ្មែរមួយរូបដែលឃ្លាតឆ្ងាយពីមាតុប្រទេសផងហើយមិនបានដឹងនៅប្រវត្តិភូមិសាស្ត្រនឹងជាពិសេសប្រវត្តិសាស្ត្រទឹកដីខ្មែរតាក់ទងនឹងរឿងព្រំដែននេះផងហើយដូច្នេះហើយបានជាកិត្តិយសណាស់ដែលខ្ញុំបាននឹងធ្វើការសាកសួរទៅដល់លោកពូដែលជាចាស់ព្រឹទ្ធាចារ្យផងហើយជាអ្នកប្រវត្តិសាស្ត្រដ៏ចម្បងមួយដែលខ្ញុំបានលេចឮនៅក្នុងបច្ចុប្បន្ននេះតែម្ដងបាទខ្ញុំមានសំណួរខ្លះដែលមហាជននិងទស្សនិកជនខ្លះក៏ផ្ដាំឲ្យសួរដែរប៉ុន្តែមុននឹងដល់សំណួរនោះខ្ញុំចង់ដឹងនៅសំណួរត្រួសត្រាយមកដំបូងមកអស់សូមលោកពូបំភ្លឺឲ្យខ្ញុំជាអ្នកចំណន់ក្រោយឲ្យយល់ផងពីរឿងព្រំដែនខ្មែរតែតាំងពីលោកពូបានទៅធ្វើការតាក់ទងជាមួយនឹង